We urge the UN to ensure that the voices of all indigenous people including the Khmer Krom are heard. នៅក្នុងកិច្ចប្រជុំរយៈពេល2ថ្ងៃនៅទីក្រុងហ្សឺណែវប្រទេសស្វីសយុវតីតំណាងឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមអ្នកនាងកឹមពុទ្ធនីស្នើឲ្យសហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិធានាថាក្តីកង្វល់ជនជាតិដើមត្រូវបានគេដឹងឮនិងដោះស្រាយដើម្បីធានាសិទ្ធិមូលដ្ឋានដូចជាសិទ្ធិស្វ័យសម្រេចនិងការរក្សាអត្តសញ្ញាណអ្នកនាងបន្តថាខ្មែរក្រោមប្រឈមបញ្ហាជាច្រើនដោយសារតែវៀតណាមមិនទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមទោះបីវប្បធម៌អត្តសញ្ញាណទំនៀមទម្លាប់ខ្មែរក្រោមបានចាក់ឫសគល់យ៉ាងជ្រៅនៅលើដីគេដូនតាខ្មែរក្រោមក្តីវៀតណាម denies to recognize us as indigenous people វៀតណាមបន្តបដិសេធមិនទទួលស្គាល់ជនជាតិដើមការមិនទទួលស្គាល់នេះបានរឹតបន្តឹងសិទ្ធិជាមូលដ្ឋានសិទ្ធិបង្កើតអង្គការជាជនជាតិដើមនិងការធ្វើដំណើរទៅក្រៅប្រទេសដើម្បីធ្វើការតស៊ូមតិនៅឯអង្គការសហប្រជាជាតិវៀតណាមជាញឹកញាប់បានចោទប្រកាន់សហព័ន្ធខ្មែរកម្ពុជាក្រោមថាគ្មានភាពស្របច្បាប់ធ្វើជាតំណាងឬក៏នយាយជំនួសឲ្យខ្មែរក្រោមដែលគ្មានសំឡេងតំណាងនៅលើទឹកដីកំណើតសហព័ន្ធខ្មែរកម្ពុជាក្រោមបានជ្រើសរើសការទទួលខុសត្រូវធ្វើជាតំណាងឲ្យខ្មែរក្រោមដែលកំពុងប្រឹងប្រែងថែរក្សាអត្តសញ្ញាណនិងសិទ្ធិជាមូលដ្ឋានប្រសិនបើគ្មានយើងតើនរណាអាចធ្វើជាតំណាងខ្មែរក្រោមសំឡេងរបស់យើងរឿងរ៉ាវរបស់យើងនិងសិទ្ធិយើងត្រូវឲ្យនិយាយចេញឲ្យគេបានដឹងឮសហព័ន្ធបានក្លាយជាយាននាំយកបញ្ហាទាំងឡាយដែលខ្មែរក្រោមកំពុងប្រឈមដើម្បីឲ្យអន្តរជាតិដឹងឮកិច្ចប្រជុំនេះធ្វើឡើងតាមរយៈការសម្រេចរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់ឧត្តមស្នងការអង្គការសហប្រជាជាតិដើម្បីបន្តពិភាក្សានិងធានាវិធានការចាំបាច់ដើម្បីអាចធ្វើឲ្យបាននិងសម្របសម្រួលការចូលរួមរបស់តំណាងជនជាតិដើមនិងស្ថាប័នផ្សេងទៀតដែលបង្កើតឡើងដោយខ្លួនឯងស្របតាមកិច្ចការរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សគោលបំណងនៃកិច្ចប្រជុំនេះដើម្បីឲ្យភាគីប្រទេសជាសមាជិកនិងទីភ្នាក់ងារនៃអង្គការសហប្រជាជាតិស្ថាប័នអន្តរជាតិតំណាងជនជាតិដើមបើកកិច្ចពិភាក្សាស្វែងរកមធ្យោបាយគ្រឹះជំរុញឲ្យមានការចូលរួមពីជនជាតិដើមនៅក្នុងកិច្ចការរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សកិច្ចប្រជុំនេះធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំយន្តការអ្នកជំនាញស្ដីពីសិទ្ធិរបស់ជនជាតិដើមហៅកាត់ថាអមរិបកាលពីសប្តាហ៍មុនដើម្បីផ្ដល់អនុសាសន៍មួយចំនួនតាមរយៈក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដល់ភាគីវៀតណាមឲ្យគោរពសិទ្ធិជនជាតិដើមនៅក្នុងកិច្ចប្រជុំនោះតំណាងយុវតីខ្មែរក្រោម3នាក់ទាមទារឲ្យវៀតណាមអនុវត្តនៅការបដិញ្ញាចិត្តរបស់ខ្លួនក្នុងការលើកកម្ពស់សេចក្តីប្រកាសស្តីពីសិទ្ធិជនជាតិដើមដែលត្រូវបានអង្គការសហប្រជាជាតិបានអនុម័តកាលពីឆ្នាំ2007វៀតណាមបច្ចុប្បន្នជាសមាជិកនៃឧត្តមស្នងការក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប៉ុន្តែប្រទេសនេះបន្តរំលោភបំពានជនជាតិដើមជាពិសេសខ្មែរក្រោមដែលកំពុងរស់នៅលើទឹកដីកំណើតទោះបីជាយ៉ាងណារដ្ឋាភិបាលវៀតណាមនៅតែបន្តប្រាប់អន្តរជាតិថារដ្ឋាភិបាលនេះគោរពជនជាតិភាគតិចប៉ុន្តែមិនទទួលស្គាល់ខ្មែរក្រោមជាជនជាតិដើមឡើយងាកមកកិច្ចប្រជុំអន្តរពិភាក្សារបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សដែលបានបញ្ចប់កាលពីថ្ងៃសុក្រទី19មិថុនាវិញអ្នកនាងកឹមពុទ្ធនីថាអ្នកនាងទទួលបានការស្វាគមន៍ហើយតំណាងជនជាតិដើមផ្សេងទៀតក៏បានស្វែងយល់ពីទុក្ខវេទនារបស់ជនជាតិដើមខ្មែរក្រោមរស់នៅលើទឹកដីកំណើតដែលកំពុងគ្រប់គ្រងដោយវៀតណាមផងដែរ
ចូលប្រជុំក្នុង Human Rights Council មានប្រយោជន៍សម្រាប់យើងគេស្គាល់មុខយើងគេស្គាល់យើងយើងនៅស្រុកកម្ពុជាក្រោមហើយនឹងបើអ្នកខ្លះគាត់ប្រាប់ខ្ញុំគាត់ប្រាប់ខ្ញុំថាគាត់បានដើរលេងទៅស្រុកវៀតណាមដែរមិនតែគាត់មិនដែរចាប់អារម្មណ៍មិនតែឥឡូវគាត់លឺអញ្ចឹងគាត់ចង់ទៅលេងស្រុកវៀតណាមម្ដងទៀតមិនតែចង់ចុះទៅកម្ពុជាក្រោមយើងឲ្យនឹងថាជនជាតិខ្មែរក្រៅមិនដែរហើយនឹងខុសពីវៀតណាមមិនដែរចា៎អ្នកនាងកឹមពុទ្ធនីរំពឹងថាក្រុមប្រឹក្សាសិទ្ធិមនុស្សនឹងផ្ដល់លទ្ធផលជាវិជ្ជមានដល់ខ្មែរក្រោមនៅក្នុងកិច្ចប្រជុំលើកទី2នៅចុងខែតុលាខាងមុខនេះខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាធិបតីវ៉ាស៊ីនតោន